បាទ Hello សួស្តីសួរអ្នកគ្នាតោះព្រឹកនេះមកមើលដុំមកក្របនេះ023 HG Shimano មើលណាដល់កខ្លាញ់ដូចមិនខ្លាញ់នេះចឹងដូចខ្លាញ់អាទេសគោហើយអស់ទួយត្រីចាំមើលដោះមើលមើលតើវាមានបញ្ហាអីទៀតណោះយើងក៏មើលមិនឃើញច្បាស់ដែរបើវាអញ្ចឹងហើយអស់កន្ទុយត្រីហើយបាត់ក្របទៀតដឹងមិនទេអ្នកនរគ្នាហើយមើលស្នាមបែបស្នាមគាត់ឆ្កឹះណានេះនេះស្នាមគាត់ឆ្កឹះក្របណាឆ្កឹះទៅវាធ្វើឲ្យមានស្នាមមានអីអូដល់កូនអ្នកគ្នាអើយស្ដាយស្ដាយជំនួសណាដុំនេះដល់ហើយឃើញស្នាមដោះស្នាមអីដូចដល់ហើយដុំអេមើលក្បាលខ្ចៅដូចអត់មានស្នាមដោះទេចុះមិនបានដុំឡឹងម្លឹងហ៎អានេះស្អាតទេមិនចឹងគ្រាន់ដូចណាតែមើលអានេះអានេះមានស្នាមដោះតានេះអក OK តោះដោះមើលណោះOK អ្នកនរគ្នាប្រលឹមសួស្តីចែដុំមកលេងចែបានដឹងថាពេលលាងទៅវាមានភាពប្លែកណាថាលេងមុំមុំយកមកលាងវាមិនដឹងទេថាលេងអញ្ចឹងលេងអញ្ចឹងនេះនេះនេះលេងដល់ខ្នាតចែណាអញ្ចឹងហ្នឹងជូតពីបៃសាណាណាលេងដល់ខ្នាតអញ្ចឹងណាបដាងវិញមកចាំនិយាយខប់ខប់បដាងខប់លាងមិនមិនស្រួលរាកទៀតទៅមើលបដាងលាងមិនត្រូវរាកទៀតបានទេងាប់ខ្លាញ់ប្រេងដុំដូចឲ្យខ្លាញ់តូឡានហ្នឹងបាទនេះវិញមកខប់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 អស់លាងមិនត្រូវរោករាកទៀតអូយ OK OK ភ្លឹងភ្លឹងវិញហើយតោះលេងឲ្យឃើញប្រឡាក់អញ្ចឹងហើយយកមកលាងអាហ្នឹងមិនដឹងថាអឺវាស្អាតមិនអញ្ចឹងណាOK តោះរៀបចូលរៀបចូលហើយណាស្អាតអស់នេះបដាងបដោយហើយណាក្លុក OK ក្លុកកាឡុកកណានេះជួបដុំមួយនេះមើលណាកាវអានេះនេះអង្គុយឆ្កឹះមិញណាហើយដុំគាត់វាវាអត់មានក្របដល់ពេលយកក្របមកដាក់វាទើសក្របហើយនឹងកតុយត្រីដាក់កតុយត្រីពេលមូលទៅវាទើសពេលមើលទៅមើលមកម៉ែកាវកាវវិជាសាស្ត្រហើយមិនដឹងមូលចូលអត់អត់ទេមានដូរទៀតណានេះទិញថ្មីរួចរាល់ហើយអ្នកនេះជាមួយណាមដឹងទេជាមួយពូឡាធ្វើតចេញបើគេផ្សេងអាចនឹងកំងអួតតិចពូឡាឲ្យតែធ្វើមូលបានណែអីអត់យល់អ្នកនរគ្នាអ្វីដែលត្រូវដឹងកន្លែងនេះមិនមែនត្រូវចាក់ចាក់កាវណានេះរបស់ brand ទៀតណាហើយមើលកាវតែឥឡូវមូលបានហើយនេះមូលបានហើយម៉ែអាថ្លែនអត់ត្រូវចាក់កាវអត់ត្រូវដាក់កាវទៀតណាបើអស់តកតុយត្រីផ្លាស់ផ្លាស់តកតុយត្រីទៅនេះផ្លាស់តកតុយត្រីទៅមិនថាដុំអីទេណាមិនថាដុំម៉ាកអី brand អីទេផ្លាស់តកតុយត្រីទៅលេងចាក់កាវអញ្ចឹងមើលមុតដៃទៀតប្រឹងតែបាច់ចេញឈាមអត់ចេញទៀតណាOK ដោះបានហើយ។